នុស្សដែលស្អប់យើងកាលបើយើងមានរឿងមិនល្អគេបរាហាគេនិយាយឲ្យយើងអាក្រក់ថែមទៀតបើយើងធ្វើបានល្អមានសេចក្តីចម្រើនគេបែរជាច្រណែនដូច្នេះយើងត្រូវសិក្សាកុំឲ្យចិត្តអាក្រក់បែបនេះកើតមានក្នុងខ្លួនយើងឡើយភេទស្ត្រីមានអវ័យអន់ទន់តែកាយចិត្តមិនណាយម្ដាយស្ដេចចក្រពុទ្ធមាតាទ្រង់ធម្មាជាអគ្គសាវិកាវិសាខាមហាស្ត្រីល្បីណាស់ហើយព្រះធម្មចក្រជារស្មីផែនដីធោមិនឲ្យល្អតែបរោះប៉ុណ្ណោះឡើយព្រះរស្មីរតនត្រ័យស្ត្រីអើយភក្ត្រាត្រើយស្ងប់ទុកហើយមិនវិលវិញនៅត្រង់ថាដួងនេត្រាអ្នកណាភ្លឺសោតាលឺគឺសទ្ធាលាបញ្ចេញទទួលយកសច្ចៈរស់អស់មโนមនិញផលពេញលិញយាត្រាចេញគ្រប់វេលាកុំអន់ចិត្តត្បិតជាស្រីទោះអវ័យរូបឈូបបើកណូបសិលក្រអូបស្រូបធម្មាមិនបានគ្រួងត្រៃជីវរក៏បាបជាដោយហតិយាសូមបូជាព្រះទសពលបើគិតថាគេមិនឲ្យនៅអវ័យនាំឲ្យអប្រីខ្វះក្តីករុណាត្រូវគិតថាគេគ្មានទេអវ័យនោះក្នុងចិត្តរណាស់ខ្វះព្រោះចេតនាសំបីផ្លូវកាយឬផ្លូវវាចាបរមត្តប្រាប់ថាបច្ចយាមិនមានគិតត្រូវបានសុខស្រណុកក្នុងចិត្តត្រូវតាមធัวពិតជីវិតរស់រៀនរឿងអ្វីទាំងនោះដឹងព្រោះវិញ្ញាណបរិញ្ញាកើតមាននិព្វានផុតទុក្ខបានអ្វីដល់ដៃត្រូវដឹងប្រយោជន៍តិចតួចដោយហោចត្រូវដឹងរក្សាដល់ពេលវិនិច្ឆ័យត្រូវដឹងអនិច្ចាជាយាមរក្សាបញ្ញាក្នុងសិលជំរះសីលាដោយបញ្ញាល្អឃើញសច្ចធម៌សិលល្អអស់ខ្ជិលជំរះបញ្ញាដោយការកាន់សិលកំចាត់មន្ទិលគឺអវិជ្ជាថ្ងៃណាមួយឪពុកម្ដាយជាទីស្រឡាញ់របស់យើងត្រូវបានចាក់លោកនេះក្រុមគ្រួសាររបស់យើងក៏ត្រូវបានលាចាក់ចោលយើងទៅដែរបុគ្គលជាទីស្រឡាញ់អ្នកដែលយើងរាប់អានបានស្គាល់ទាំងខ្លួនយើងក៏នឹងត្រូវស្លាប់ដោយឥតមានអ្នកជំនួសឡើយត្រូវចម្រើនវិបស្សនារកឲ្យឃើញថាអ្វីៗទាំងអស់នេះគឺយើងមិនមែនជាអ្នកធ្វើទេហើយអ្វីដែលយើងមិនបានធ្វើទេតើមានរឿងអ្វីដែលយើងទទូលខ្វាយខ្វល់ភ័យខ្លាចកើតទុកទៅនោះត្រូវព្យាយាមរកឲ្យឃើញការពិត